ដែលសូមជួបជាមួយនឹងក្រុមកំប្លែងរបស់នាយក្រុមនិងនាយកុយតាមរយៈរឿងអាយ៉ាយ៉ាយ៉ាមេឃបាទសូមខ្លាំងខ្លាំងទាំងអស់គ្នាសូមទាំងឡាយបាទ អើយមានកូនស្រីមួយហើយតាំងមានកូនពៅមួយនោះទៀតបងប្អូនជួយមើលចុះអ្នកណាមកស្ដីក៏ខ្ញុំមិនអោយអ្នកណាមកស្ដីក៏ខ្ញុំមិនអោយវាពិបាកដែរយើងមានកូនស្រីណាបងប្អូនណាគេថាធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំហើយបើឲ្យប្តីមានតែកូនមានប្តីហ្នឹងតែខុសគឺខុសរហូតហើយ ជំរាបសួរម៉ែ ចាអញ្ចឹងហើយវាគិតតែស្ដីឲ្យឯងថាទុកធ្វើអីទុកធ្វើស្អី ធ្វើអីម៉ែឯងមើលកូនណាកាន់តែចាស់ទៅចាស់ទៅអី អី ព្រមឲ្យកូនមានប្តីស្អីឯង វ៉ា ម៉ែអ្នកឃើញឯកូនកាត់ក្អាវនៅសធមុខតន់ចិត្តហ្នឹងណា អើ ហាក់អត់សអូមួយយ៉ាងនេះនៅផ្លូវកម្ពុជាក្រោមយើងនេះធ្វើឲ្យខ្ញុំ អូតែងខ្លួនណាកូន ចាស្អាត កូនឯងនៅឲ្យស្ងៀមអារឿងប្តីស្អីស្អាតទៅលើម៉ែឃើញម៉ែទេម៉ែសុកចិត្តមីម៉ាយគឺមីម៉ាយរហូតមិនចេះយកប្តីផ្ដាស់ទេ ចា អើត្រូវស្ដាប់ម៉ែណាកូនណាចាំ ចា ម៉ែនៅអ្នកណាដែលល្អសមត្ថភាពនឹងត្រឹមត្រូវអាចឲ្យ ម៉ែ ស៊ីចាំម៉ែបានបាន យកមាញ់ខ្ញុំយកសពហ៎ យល់សពឃើញអី យកសពឃើញពុះហ៎ ហ៎ ពុះហ៎មកចឹកម៉ែឯង ពួកហ្នឹងមកចាំ ពុះហ្នឹងហ៎ពណ៌រៀងខ្មៅករៀងជាំសគំទៀត អូចុះពោះណាក៏ភ្លើ ហើយ មក ហើយហើយសក់ ចឹង កញ្ញាញ់ពុះហ្នឹងណា អើ មកចឹកម៉ែឯងហ៎ អូយក្មេងៗមិនទៅចឹកមកចឹកអីមនុស្សចាស់ណា ខ្ញុំមិនដឹងដែរហ្នឹងណា ណែបើតាមចាស់ពីដើមគេថាយល់សពអញ្ចឹងណាបើក្មេងកំមុំគេថាចិត្តមានគ្រួសារ ចឹងហ៎ ហូចចុះបើចំណាស់ម៉ែខ្ទង់ហាអាហ្នឹងបានន័យថាម៉េចទៅវិញកូន អូយម៉ែអើយហេងសយឯង កុំនិយាយអារឿងប្តីស្អីម៉ែមិនចូលចិត្តទេម៉ែរាល់ថ្ងៃទៅវត្តទៅវាកាន់សិលកាន់ទានណែថ្ងៃណាបើបានចូលវត្តគឺថាខួរក្បាលនឹងទ្រង់ជ្រះសាលាណាកូន អូយចឹងឯងម៉ែ អើកុំចេះរំលឹកអញភ្លេចយូរហ៎កូន អូចុះលូឡាកោកាអី អីឡូឡាកោ អ្នកយ៉យ ចា ជំរាបសួរអំ បាទ ជំនុំជាមួយកូនហ្នឹងហើយ យកមិញអ្នកយ៉យអើយខ្ញុំនិយាយតែតាមត្រង់ចុះយល់សពឃើញអ្នកយ៉យឯងជាមួយនឹងខ្ញុំហោះទៅឋានសួគ៌ឯណោះ ណម៉ែឃើញឯងដូចខ្ញុំប្រាប់ រួច យកសព មែនទៅរួមម្នាក់អរិញគេហៅថាផ្ដោះផ្ដងស្នេហានៅលើដុំពពកមួយ អឺ រួចស្រាប់ពេលនោះអ្នកយ៉យឯងចាប់ខ្ញុំលោបធ្លាក់ខ្ពៀមកដីវិញ ស្អីខ្ញុំចាប់មកបងឯងម្ល៉េះ រួចដល់ខ្ញុំធ្លាក់មកដល់លើដីហើយហ្នឹងខ្ញុំស្លឹកមើលឃើញអ្នកយ៉យឯងធ្លាក់មកតាមខ្ញុំធោជាប់ អឺ ចឹងបានជាវាជាឧបទ្ទហេតុមួយ លោកអើយ ក្នុងការសុបិនរបស់ខ្ញុំ បាន អ្នកយ៉យ យល់សពលបងនេះរបៀបកងកេឡាយល់សព មិនកងគេលទេអូយមនុស្សយើងចិត្តខាងគ្នាឃើញមុខគ្នារាល់ថ្ងៃលាក់បាំងអីវាដូចជាមានអារម្មណ៍អ្នកយ៉យឯងមិនមេម៉ាយ ចាខ្ញុំ អូយខ្ញុំនឹងមិនពោះម៉ាយ អូយត្រូវម៉ាច់ម៉ែ កុំចេះ ហ្នឹងហើយគិតគូរតែខ្លួនឯងណារឿងកូនហ្នឹងកុំគិត ណែកុំចេះពេក នេះកូនខ្ញុំ អូកូនលបងហ៎ បាទឯងមិនជំរាបសួរមី ហើយលោកចេះ វាមិនដែលភ្ញៀវណាជាជំរាបសួរម្ចាស់ផ្ទះវាមិនដែល អីចុះឆ្លើយម៉េះកូនហ្នឹង ម្ចាស់ផ្ទះឃើញភ្ញៀវត្រូវតែហេកប់បោ សុំ អត់ ទោសកូនខ្ញុំនេះវាអត់មានម៉ែបានជាខ្វះការព្រៀនបដៅបន្តិចបន្តួច ម៉ែម្ចាស់ផ្ទះថាឃើញភ្ញៀវចឹងត្រូវតែហេកប់មកឲ្យយើងទៅជំរាបសួរវិញ អីលោកក្មួយបកែអី ណែមើលចេះទៅអី ម៉េចអ្នក ខ្ញុំទៅវាមានកូនកំឡោះដល់ ខ្ញុំ 3 មិនងាយទេ នាក់ឯណោះ មិនងាយឲ្យប្តីផ្ដាស់ទេខ្ញុំមើលថាត្រូវណាស់អូយអូយចាមួយនេះទៅលក់តៅហ៊ូនៃណានេះអត់មីក្រូសោះហ្នឹងណា អត់មេក្រូចេះតែនិយាយ ហើយស្អី ដែរ ដើមមកស្អី ចេះថាចេញមកដាក់ដើមម៉ងមកប្រឡងអាយ៉ៃហ៎ អូហ្នឹងសិតដាក់ដំងមកហ្នឹង នេះកូនទី អូកូនទី2កូនរបស់ម៉ែអូ 2អើជំរាបសួរមីង ចាអូចេះគួរសមណាស់ហើយហ្នឹងសិតដាក់ដំងមករួមគ្នាប្រឡងហ៎ ហើយ អានោះ ចេះណា អានោះកូនទី3 អូដូចកើតអត់គ្រប់ខែ អាបានអានេះកើតដាក់កែវ អូដាក់កែវហើយណែ អានេះកាត់ទៅម៉ែវាបានភ្នែករៀងតូច ចាទី1 អើជំរាបសួរមីង ហើយខោលបងត្បៀតចឹងរហូតហ៎ បាទអានេះវាកាត់ខោថ្មីដល់វាឲ្យលុយលើសទៅជាងកាត់ធំយ៉ាងបដ ாய் ចឹងបានន័យថាដៃមកជាហៀងហ្នឹងអត់តនេត្រូវកាន់ខោរហូត បាទ ចាចុះអាកូនលបងនោះបាត់ភ្នែក។ យ៉ាបើកភ្នែករបស់ខ្ញុំសុំសួរបន្តិចនោះ បើកហើយ បើក ចង់ដឹងឯងចង់ដឹងបើកភ្នែកបិទភ្នែកឈូ100ដុល្លារមើលដឹងហ៎ អូបើកតា ម៉ែ យក ហៅអាអូនទៅមកយើងបងយើងអម៉ែ អូវានៅក្នុងណ អូនឯអូន ប្រឡងប្រឡង អូនមក ប្រឡងឲ្យស្រួលបួលណាប្រឡងណាកូនកំមុំខ្ញុំមានតែមួយអ្នកណាប្រឡងជាប់គឺខ្ញុំលើកឲ្យភ្លាម អូនជំរាបសួរអំ បាទ អូជំរាបសួរអើ អូយធំមកមួយ និយាយសាអីខ្លះ នេះកូនពៅណែទី1គឺប្រឡងអាយ៉ៃទី2គឺលខោន អញ្ចឹង ចាយកលខោនមុនក៏បានអាយ៉ៃមុនក៏បាន អាយកលខោនមុនហ្នឹង ចាលខោនមុនទៅចា លខោនហ្នឹងលខោនអី លខោនប្រសាក់ ខោនម្សាក់ ចា អូខោនម្សាក់ហ្នឹងគឺកូនខ្ញុំទាំង3នាក់វាជំនាញស្រាប់ ចា ហើយ អូឲ្យតែជាប់មកគឺកូនស្រីខ្ញុំអត់មានទៅណាទេ ណែអ្នកយយគេថាណែបកណាអ្នកណាប្រឡងឈ្នះគេមានកូនកំមុំគេលើកឲ្យពួកឯងឥឡូវពួកឯងទាំងអស់គ្នាត្រៀមលក្ខណៈសម្បត្តិឲ្យទៅអាមកអង្គុយសិនមកអ្នកយយ ចាហើយអញ្ជើញអង្គុយលោក ខំសាក់ខ្ញុំមុនគេ ហ៎អង្គុយលេងមកចាំមើលអ្នកណាគេប្រ ណែ កែក អើតាមលេខរៀងបងតាមបងប្អូនតាមប្អូនទៅ ទ្រង់ពនាចៅស្ទប់ជែកបានចាក់ចេញខ្ញុំពីសម្ដេចព្រះគ្រូកាន់តែឆ្ងាយណាស់មកហើយថ្ងៃនេះ ហើយចៅស្ទប់ជែកឯងសំលេងដូចយៈសាយ៉ាងអូ ចៅស្ទប់ជែកកញ្យ៉ា ចៅស្ទប់ជែកនឹងតួកំសត់អត់មានខោអាវស្លៀកពាក់ទៅយកស្ទប់ជែកនឹងមកស្លៀកពាក់ហ្នឹងបានអ្នកស្រុកគេហៅចៅស្ទប់ជែករួចមាននគរឯណា ណែនៅនេះចៅស្ទប់កង់ ខ្ញុំស្មានចៅស្ទប់ជែកនឹងយ៉ាឥឡូវធ្វើអីស្អីវិញ អាដូរតួយ៉ាប់អ្នកអើយសុំទោសអានឹងវាមិនសូវប្រកែខាងអរិញដែរតួឯកទេវាដើរតួអីស្អី អាត្មាជាអីស្អីសពថ្ងៃស្នាក់នៅអូតែលខៀវ អីស្អីណាស្នាក់នៅតែខៀវហ៎ ជួយនៅណា បានហើយបានហើយ អីស្អីនៅព្រៃភ្នំក្រំថ្មឯណោះ ទៅបីភ្នំក៏ថ្មនៅឯពោះវែកចឹកងាប់ អូខុសសាច់រឿងហើយបានហើយបានហើយ អើបានហើយតែលសីណាទៅស្នាក់អូតែលទេ ញ៉ាំ ម្ដង ញ៉ាំ អាទៅទៅហេង ញ៉ាំញ៉ាំនេះនេះញ៉ាំ អាដឹងហើយចាំបាច់កេះវ៉ៃកេះដល់ឡាតែតអញទៀតណា វាទៅជាអីស្អីស្នាក់នៅតែខៀវ អូយចុះវេទនាម៉េះអើយអា អូអញ្ចឹងទេខ្សែក្រវ៉ាត់មិនក៏ឯងមិនដាក់មក ងាប់អើយ វាទៅជាលខោនម្សាក់ចេញសង្វាក់ប៉ាសេដុំខោនម្សាក់គេមានក្បួនខ្នាតគេលោកវាយហ៊ួនវិញមិនបាយចេញទៅជាភ្លេងឯណានៅវិញអើយអញខំអួតប្រាប់អ្នកយ៉យទេអូយចុចភ្លេងអញ្ចឹងធ្វើអីយេធ្វើឲ្យស្រួលមកអើ ណែ មុខមកទៅណូ មិនបែរទៅណាវិញអូយចាមួយហ្នឹងអូយធំដូចយ៉ាប់ម៉ែលបងកូនលបងមួយហ្នឹង ហើយលេងមកឆាកបំផ្លាញក្បាលមីក្រូ ហើយបានហើយមើលណោ អញអុកអញអុកឯងទៅបំផ្លាញរបស់គេរបូតខូចខាតអស់ ចង្រាយ យ៉ាប់មកអើយហើយនិយាយ តាំងពនាមខ្លួនឯងថានេះនេះនេះតាំងពនាមហ្មងណាចាម អញហុកពីគល់នឹងឲ្យធ្លាយដល់អរិញណាដល់ណីឥឡូវហ្នឹងវាទៅតែខំសាក់ឯងតាំងពនាមចេមស្បូនចេមស្បូននឹងតួរឿង007ផាអាមេរិកកាំងហ្នឹងណាអើយអត់មកការអីទេតាំងខ្វាច់អេអូផ្ទាត់អញវិញអេលេងឲ្យស្រួលមើល តាំងព្រះនាមខ្លួនឯងថាចែមអោសង្សារជ័យ អើអើ អាហ្នឹងត្រឹមត្រូវហ៎ ត្រូវហើយត្រូវហើយត្រូវហើយ ហេស្ងាត់មាត់ជាយូរជាណាស់មកហើយណាមិនដែលមកលេងព្រៃនេះម្ដងទេណាហេតុអ្វីទៅអូយើងនឹកឃើញហើយណាព្រៃនេះកាលពីមុនមានមីនណាណា វាទៅរឿងជំនាន់សាំងសិលជ័យមានមីនហុចសាំងសិលជ័យហ្នឹងអ្នកណាមកដាក់មីនកងយៈកពាន់ណា មីននោះតាំងជំនាន់ប្រាំងហ៎លើអត់ដឹងហ្មងអត់ទាន់មកនេះ រឿងព្រេងនិទាន អាអូយើងធ្លាក់កំពេះគូតហើយណា យ៉ាប់អានេះអើយសុំទោស ចាពីផ្ទះមកមិនព្រមបដៅ ល្អហើយណាបានពួកស៊ីម៉ាក់គេដោះអស់យើងត្រេកអរណាស់ណាយើងបានមកពពាតព្រៃកន្លែងនេះអូយមើលណូអូយលើមេឃសត្វពីហណៈហើពេញទាំងអស់អូយសប្បាយចិត្ត ងាប់ សប្បាយចិត្តណាស់ មានសัพពីហណៈធំបាន វាទៅជាលើមេឃសត្វពីហណៈហើ អីដល់ សត្វពីហណៈសត្វជើង4សត្វពីហណៈហ្នឹងកក្បីដូចជាប្រើសលមៀងក្នុងព្រៃហ្នឹងគេហៅសត្វពីហណៈហើយសត្វចតុបាតហ្នឹងសត្វជើង4រួចសត្វជើង4ទៅហើលើមេឃអើយអើអើអាយះក្បាលខោកហ្នឹងឥឡូវហ៎ ណាយលោកបងអើយអាណិតគ្នាវែងគ្នាអស់ហើយសឡុត មើលណសត្វបាសាបាសីហើទាំងវងទាំងវងតែម្ដងហើយណា ត្រូវត្រូវអ្នកត្រូវ អូចំណែកខាងក្រៅវិញមើលចុះសត្វគោក្របីដើរឲ្យពេញវាពេញកាលណោះអូមើលគោនេះកំពុងតែដើរយីដោយឈ្មោលអូយគោឈ្មោលអើយបើឯងពាក់មិនបានទេពឹងពាក់យើងមកណាយើងនឹងជួយ អើយឯងមិនប្រងទៅពាក់មេកោ អូ sorry ងាប់ហើយ អូថ្ងៃនេះដូចជាអបសុខព្រះហឫទ័យអូយយើងឈឺព្រះនេតអូយយើងឈឺព្រះពោះអូយយើងឈឺព្រះតែតអូយឈឺសពសារពើទាំងអស់ណា តើ ឯណាទៅមានតួស្រី ងាប់ អូយអើយកូន ងាប់ហើយតួស្រីនេះ ងាប់ហើយឪឯងមើលវាថាមីតួស្រីហ៎ ហើយឯណាទៅណែពនាងអូនអីចឹងហើយ វាអត់ស្គាល់ណា ចាប់ខ្ញុំអាចារ្យសូមក្រាបថ្វាយបង្គំម្ចាស់បង ព្រះមោន ព្រះពរព្រះអង្គ ព្រះមោនស្វែងគុំគ្នាអញ្ចឹងគ្នាមិនដឹងអីទេណា អព្រះអង្គអអញ្ចឹងបានសេចក្តីថាព្រះអង្គយកម្ចាស់បងមកដែរព្រះអង្គ ត្រូវហើយណាព្រះមោនម្ចាស់ប្អូនរបស់បងតាមមកហើយគឺមិនអាចខាត់បានទេណាព្រះមោនស្វែងគុំគ្នាអញ្ចឹងប្រយ័ត្នវាខ្ញាល់ចង្អុលមុខណា អូយប្អូនម្ចាស់បងវាក្បាលរឹងអញ្ចឹងបើសិនជាបងខ្ញុំម្ចាស់វិញណាខ្ញុំទាញក្បាលមកបាក់តបោកឃ្លុះហើយកាច់កជាមួយទឹកទៀតណា អូយព្រះមោនព្រះមោនកាច់កព្រះមោនងាប់ដល់ព្រះមោនណា អម្ចាស់បងហើយប្អូនម្ចាស់បងអសបសបកវាយ៉ាងមិនដែរទេ អូវាស្រគំជាងបងតិចទេណា អូអញ្ចឹងអីហើយម្ចាស់ប្អូនរបស់ព្រះម្ចាស់បងឈ្មោះអីដែរទេ ឈ្មោះអាស្រគំ អាសកម ម្ចាស់ប្អូន ឈ្មោះមីកណប់ ម្ចាស់ប្អូនឈ្មោះមីកណប់ ព្រះបង ងាប់ងាប់ងាប់បដោយសង្សិលជ័យសពតទេវីនេះស្អីម្ចាស់ប្អូនឈ្មោះអាសកមរួចប្អូនខាងស្រីនេះឈ្មោះមីកណប់ អើយអាយេធុងបានហើយឈប់លេងហើយ បានហើយលោកបងបានហើយ យ៉ាប់មកហ่า ចាស់បង ច្រៀងមួយសិនណា អីចុកអូ ខ្ញុំម្ចាស់ចង់ឲ្យម្ចាស់បងរៀបរាប់ពីបាក់សាបាក់សីឲ្យខ្ញុំម្ចាស់ស្ដាប់បានតែម្ចាស់បងចេះរៀបរាប់ទេ លេងលេងមកណាភ្លេងហ៎មើលវាលធំពេងបែកផ្សែងរែងរលឹកណា មែនទេម្ចាស់បងស្អាតណាស់ មើលទឹករលកក្មួលក្មាញ់បាញ់ពីនេះ សំឡេងកូនខ្ញុំដូចរស់សលេងសទ្ធា ហើយរកស្រីសុភាពផងហ្នឹងហ៎បាន ព្រមអូន ចាស់បង បានបាន បង លាគ្នា បងស្នេហ៍ស្នេហ៍បងអើយ មិនអីទេព្រមអូនអូយព្រមអូនជាងរឿងណាមកមកព្រមអូនលេងព្រមហើយណា ម្ចាស់បងម្ចាស់បងជ្រាបប៉ុណ្ណឹងបានហើយបន្តិចតែយើងជួបគ្នាណាម្ចាស់បង ឡើងសុំមួយទៀត បានបានខ្ញុំម្ដងខ្ញុំម្ យើង ដង មុននឹងបែកគ្នាឲ្យបងសុំជញ្ជក់មាត់មួយមកណា បាន ស្អីស្អីស្អី ដែរលោក បងជួបបងបងស្អីឯងមិនចេះ ព្រមអូនមកអូនកាត់មុនម្លេះ បានអីលៀបទៅម្ចាស់បងបានអីលៀបទៅ ចាក់អូយអូនទៅតារាពិភពលោកទៅ អូតារាពិភពលោកដល់ទីតាំងហើយម្ចាស់បងនៅស្តុបណែផ្សារដេប៉ូឯណោះ អើព្រមអូនជា ហើយ ជាតាទៅ ផ្លូវកម្ពុជាក្រោមក៏មានដែរ ព្រមអូន ព្រះបង តោះយើងនឹងហោះ មកកើតមុនណែណែមកកើតមុនផ្លាស្រអត់អញដងលខោនណាស្អីណាអូយខោនអីជក់មាត់អាគុក បាច់ឯងរបស់បានបងជួយបាច់អាបងបងឲ្យជួយបាច់បងហើយបាច់ឯង ណែងាប់ ហើយវាអាម៉េចលខោនប្រសាទតលូតម៉ងសាយហ្នឹងហ៎ វាទៅជាលខោនប្រសាក់លខោនប្រសាយទៅលោតម៉ងសាយហ៎ បើភ្លេងចេញមកមិនលោតតែស្រ័យលើភ្លេងទេ ហត់ភ្លេងមិនក៏ចេញអញ្ចឹងចេញប្រសាទមិនបញ្ចេញអើយអញ្ញាអញវិលមកហើយបងអើយខ្ញុំចប់មើលទៅដេកពេទ្យហើយ ម៉ែកូនភាសាយ៉ាប់ហ៎ម៉ែ ទ្រុបព្រះនាមលក្ខសិនវង្ស អីងាប់អឺវាឈ្មោះអាកុយកុំភ្លើឯង ហ៎ ចង់ដោឈ្មោះអីវាឈ្មោះអាកុយអីឯង ហេអាប្រភ្លើ លើម៉េច ភ្លើដូចឯងលេងរឿងសាំងសិលជ័យហ្នឹងអានេះតួអង្គគេ អច្បាស់វាដោឈ្មោះ មកវិញណាកូន ម៉ណេះមកបែ មកកូន បងកុំខឹងអីណាបង វាច្រឡំហ្នឹងឯង គេស្អាត គេ ខាង តួលក្ខសិនវង្សអាកុយអាកុយ អាច្បាស់ឲ្យដោឈ្មោះចេះបើដោឈ្មោះប្រធានភូមិប្រាប់អញហើយ ជុកឯងចេះអីសាំងសិលជ័យបានយោ ណាដឹង ខាងណាភ្លេង អូមានភ្លេងទៀត យ៉ាប់បាត់ អើយយ៉ាប់ទៅយ៉ាប់ទៅលោក តែឈ្មោះអីមិញស្មួយ សាំងសិល ល ជ័យ ក្ខសិនវង្ស លក្ខសិនវងឯណានេះហ៎ ផ្លាក់សិនវងឆៃនី អើលក្ខសិនវង្សអញកាត់ចិនមកភ្នែកអញចឹងហ៎ អើយឯងថតរឿងភាសមហ៎ ថ្ងៃនេះលាកមហេសីទៅរកវិមេដាប្របីដាដែលបែកបាក់ចំណន់ប៉ុលពត ហេ ងាប់ហើយ សាំងសិលជ័យណែណែពលក្ខសិនវង្សឯណាបែកបាក់គ្នាជំនាន់ពលពតនោះភ្លើហើយរឿងព្រេងនិទានបែកបាក់គ្នាដែលក្រុងអាឯងដែលក្រុងមៀក្រុងយៈវាចាប់យកទៅហ៎ ចុះអាណាដឹងសាច់រឿងអញ្ចឹងអ្នកដឹករឿងមិនកុំប្រាប់ឲ្យអស់ ចុះឯងគាត់ដើរតួលក្ខសិនវង្សហ្នឹងដែរ អើឯងនេះស្ងៀម តួយៈចាប់យកទៅ អាណាឯណាមហេសីអូន អាហៅមហេសី ម៉ែ ម៉ែឯងចេញហ៎ ហ៎ ម៉ែឯងចេញហ៎ អញហ្នឹងខ្លាយទៅជា អាណាមហេតុអូនអូននៅទីណាមកជួបបងមកអូន ងាប់ហើយកុយអើយកុយអាអូងាប់ហើយ ខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះស្វាមីអូយវាមិន អត់ចេះឆ្ងាយ អូចាប់បែបអី មកបើចេញបើចេញមុខមកគេពុលហ្មង អែមិនអញនៅក្នុងស្រោ ឃើញតួនឹងដូចវេទនាណាអាចអាចឲ្យពីណាផ្សេងអើបាន អូចាស់ហើយស្អី វាអត់ដឹងថាឯងនៅក្នុងស្រោមហ្នឹងណា បងលាអូនហើយមហេសីអូន ទេព្រះអង្គ ទៅលើពីបិតាបិតាយើងណា ខ្ញុំមិនចង់មិនចង់ឲ្យព្រះអង្គទៅណាឆ្ងាយពីខ្ញុំមិនចង់ទេព្រះអង្គ ឲ្យឲ្យវាទៅខ្ញុំយក អត់ទេឯងមិនទៅអី មហេសីអូនទុំទៅសបងលាអូនហើយ ឲ្យទៅណានេះ លាហើយអូនកំឡាញ់យេ បានបាន បានណាម៉ែ ទៅណានេះ ណាស់ បានតែប្រាប់បានតែប្រាប់ទាំងអស់គ្នា ចា ណាយើងលេងល្ខោនតែបានត្រឹមត្រូវអត់មានលាទៅណាឆ្ងាយទេ ចាព្រោះអីនៅប្រឡងអាយ៉ៃទៀតនៅ នៅ អាយ៉ៃ ប្រឡងអាយ៉ៃមកវិញ្ញាសាទៀត ផ្ដាំអាយ៉ៃជាអាយ៉ៃឲ្យចំជាអាយ៉ៃគឺថាជួនឲ្យចំជាជួន ញ៉ាំ អត់មានអាយ៉ៃស្ទើអាយ៉ៃអីទេប្រសាក់គឺថាគ្រាន់បើណាលោកបងណា បាទបាទ ចាបានមកភីអីអូខ្ញុំដូចចូលចិត្តលបាំលខោនខោលមួយទៀតលោកបងចាខ្ញុំដូចស្រឡាញ់លខោនខោលមួយទៀត ខោនខោលទៀត ចា អខោនខោលខោនបិទមុខ អូលខោនបិទមុខអាហ្នឹង ខោនហ្នឹងលខោនហ្នឹងតាំងពីខេត្តបាត់ដំបងបានទៅ ចា ជួបជុំទេ ខ្ញុំមិនដែលមើលឥឡូវសុំសុំមើលអាលខោនខោលហ្នឹងតិច យើងទាំងពីរអង្គារងទុក្ខវេទនាឥតឧបមាដោយសារលោកអ៊ំអ្នកមានកូនណាឲ្យយើងសម្ដែងសពបែកយ៉ាង បាក់ឆាកទេ អាព្រាមបង យេ អីលខោនអង់គ្លេសលោកបង យើងអាមិនគួរណាថោកសោះណាទាំងបងទាំងប្អូនណា មិនថោកទាំងអស់គ្នាយើងហ្នឹង មិនគុំថាអូនឯងយើងកើតមកជាមនុស្សហើយថោកសពតាបងមិនគួរណាឲ្យគេដៀលថ្មីយើងយើងថោកមែនណាព្រាមបង មិនត្រូវហើយ ព្រាមបងបើព្រែកអស់ទៅ ណាក់អស់ហើយឈប់ អូយព្រាមបងហើយឈឺមែនតើណា ហេហេហេបានលេវាទៅជា វា ចូល មិន នេះណា បានទៅឆ្នាំ16អីចឹងទៅអា យាយ បង យាយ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  អាយាយ ហើយអាយ៉ៃអ្នកណាច្រៀងមុនអាយ៉ៃ តាមខ្ញុំ សាក់ផ្ទះដៃវា ធម្មតាអ្នកច្រៀងមិនសូវទៀងទាត់អ្នកប្រាជ្ញចេះស្ទាត់ ភ្លេចសំដីអាអ្នកច្រៀងមិនសូវទៀងទាត់អ្នកប្រាជ្ញចេះស្ទាត់កុំភ្លេចសំដីឯរូបខ្ញុំមិនដឹងជាអាងអីមានតែអាយ៉ៃមកដោះសា តាក់ទីសៃយើ បើអើយ សូមច្រៀងប៉ុណ្ណឹងចុះអញ្ជើញស្រីស្រស់មកតវ៉ានៅអេះអញក្រោយដល់ណាឡើងតវ៉ានឹងស្មៀនក្រឹម អូស្បៀងក្រោមទៀតចាចាអូនមកងេតាអ្នកស្មានក្រាំម៉ាយមានការអីចាចាអូនមកងេតាអ្នកស្មានក្រាំម៉ាយមានការអីសូមឲ្យស្មានក្រាំបាញ់ចាញ់ស្រដី យ៉ាបាន ណាបានចាអីណាប្រងឯ អរគុណច្រើន កូននេះវិញ អា ណែឥឡូវលោកក្មួយម្ដង អើ អាយ៉ាត់ណែ ហ្នឹងហើយអាយ៉ៃប្រយ័ត្នចាញ់កូនខ្ញុំណា យ៉ាត់ចាញ់អាល្អិតហ្នឹងអាល្អិត ប្រយ័ត្នចាញ់កូនខ្ញុំអាពៅនេះច្រៀងឲ្យចាំអាយ៉ៃ អាមួយទូយើងច្រៀងខ្លាំងណាស់ អទៅសាកមើល ហើយជួយឈ្នះគេនេះ អលេងអមកគូណាមកគូដូចថាជូកំពុងពេញមេ អូ ងាប់ហើយ ងាប់ហើយ តាណាលេង ហេឯងញាប់មើលគេស្ដាប់ប្រូលឯងបានហើយ បើពួកគេអ្នកមើលចង់ទៅផ្ទះអស់ហើយដែរ អ្នកណាទៅមើលបងប្អូននៅមើលពេញហ្នឹងវាឯងប្រញាប់មើលដូចគេស្ដាប់ប្រូលឯងទាន់តែមួយមួយ អងមកគូនៅមកគូដូចទឹកថ្នល់ជូកំពុងពេញមេ ងាប់ហើយដូចអស់អាគុយច្រៀង មិនវាអស់អាគុយហ្មង មក ល្មមឲ្យគេស្ដាប់បាន អោសុំលើកដៃឡើងគីរវៈគ្រប់លោកអ្នកទាំងប្រុសស្រីអើយសុំលើកដៃឡើងគីរវៈគ្រប់លោកអ្នកទាំងប្រុសស្រីគ្រប់ទាំងកុមារាកុមារីហើយទាំងប្រុសស្រីមកទៀបត្រា បាន បានល្អណាស់ល្អណាស់ប៉ុន្តែអាយ៉ៃហ្នឹងមិនសូវជាជួនប្រមាណទេ មិននេះ ឥឡូវអ្នកណាទៀតអាយ៉ៃហ្នឹងគឺថាមិនចំជាអាយ៉ៃទេចាំមើលណាអាយ៉ៃហ្នឹងគឺគេច្រៀងមានជួនរំដំគេហៅស្រីត្រឹមត្រូវអានោះច្រៀងអាយ៉ៃមុននឹងហៅស្រីស្អាតផ្ទះដៃផ្លាច់រំទីស្គររំអីអាហ្នឹងវាមិនមែនអាយ៉ៃទេ អើខ្ញុំធ្វើមិនទៅ ចាអាយ៉ៃគឺថាចេញមកគេរបៀបបរមបុរាណណា អូ គេរៀបរាប់ទៅគេបកកប្រកាសគេនឹកគុណគ្រូអី ឥឡូវ ចាំមើលកូនខ្ញុំច្រៀងវិញ អូ ឥឡូវចាំមើលកូនខ្ញុំឲ្យអាប់ អូយ ច្រៀង បងអូនបើខ្ញុំចំណាប់ណាស់ អូ ដល់ម៉ែខ្ញុំ មួយអភ្លេងអាចាំមើលទាំងអស់គ្នាណា អត់ប៉ុណ្ណឹងចេះច្រៀង ចេះច្រៀងអាយ៉ៃអានេះគេចំជាលក្ខណៈអាយ៉ៃមក សូមគោរពអ្នកកម្មរាសូមសៀតមេត្តាកុំកម្មរោគ អេឃើញទេបង អេកាមេរ៉ាទៅកាមេរ៉ា សូមគោរពអ្នកកម្មរាសូមសៀតមេត្តាកុំកម្មរោគគោរពសន្តានញាតិអង្គលោក ចឹងគេជួលអអាយ៉ៃ តែនៅកកោកពីងពេញដីខ្ញុំបាទក៏មានគិតតយោមានកែមានឈ្មោះជាថប់បដីអញចាញ់ជើងជួបញាតិប្រឹងស្រី នៅក្នុងកម្មវិធីដ៏អស្ចារ្យបើចង់អញ្ជើញគូចម្រៀងនួននាងបងអង្គនៅធ្វើអីចុកពេលវេលាវែងមិនខ្លី ចា ស្រីអើយអើយស្រីប្រញាប់មារាចាំមើលបងច្រៀងឲ្យស្រីរាប់បងឲ្យស្រីមកច្រៀងជាមួយបងហើយស្រីមិនដើរចាញ់មកណា ចាំស្រីចេញទៀត អូយឆាប់ចេញហ្នឹងតិចទៀតឡើងរកប្រូលឃើញហើយ ហៅអ្ម៉េចអានឹងលបងធ្វើ ទៅណាណីធ្វើមិនធ្វើទៅ អខ្ញុំមកដល់ហើយនាងកំឡោះស្រីស្រង់បានជួបមីប្រុងសង្ហា អូយម៉ែនឹងកូន អូយឈៀនអេខ្ញុំមកដល់ហើយនាងកំឡោះស្រីស្រង់បានជួបប្រុងសង្ហាយើងបានជួបគ្នាលើ ទៅតំណាងឲ្យ ផ្ទះដៃអញ្ចឹង អនាគតទៅសំណាងឲ្យលោកឈិនឈៀងហើយ ចា អរគុណហើយទឹកប្រឹងតិចទៀតទៅណា ចា ខំរៀនសិនអរគុណលោកពិធីករ ចា បាទខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់កន្លែងលក់រថយន្តទំនើបទំនើបសេរីថ្មីដែលនាំចូលមកបាទមានពុនត្រឹមត្រូវនោះគឺឃ្លាំងប្រាសាទពេជ្របាទហើយដូច្នេះក៏សូមបាទអរគុណយ៉ាងជ្រាលជ្រៅទីបំផុតព្រោះចង់តំណងបាទជារថយន្តទំនើបទំនើបនេះដែលមានពុនត្រឹមត្រូវនេះសូមតំណងទូរស័ព្ទលេខ97ការ៉េ5 ការ៉េ5 012 011ការ៉េ5 ការ៉េ5ទៀត 97ការ៉េ5ដែរ បាទគាត់ ខាងលក់យករថយន្តប្រាសាទពេជ្រ បាទប្រាសាទពេជ្របាទ ហើយអរគុណណាស់បាទលោកចាត់ជានណា បាទលោកកុយ សូមជម្រាបលា បាទ ហើយបើតំណងកម្មវិធីមង្គលការវិញកុំភ្លេចណាបាទទូរស័ព្ទខ្ញុំបាទបាទ012 970 007បាទហើយ0 11 11បាទ700 970 007ដែរ 007ដែរបាទ អរគុណដល់ហាងលក់ទូរស័ព្ទ បាទអរគុណច្រើនណាស់ អរគុណដល់ហាងលក់ទូរស័ព្ទ Seven Star ផងដែរដែលបាន ជម្រាបលាណាបាទសូមអញ្ជើញលោកអុយបាទ អរគុណណាជំរាបលាលេខទូរស័ព្ទគឺ782 777បាននៅម្ដុំផ្សារដេប៉ូហើយក៏អរគុណដល់កន្លែងព្យាបាលថ្មិញអប្សរាមើលថ្មិញខ្ញុំឡើងស បាទដើមថ្មិញតស្អាតបាទ ជំរាបលា អរគុណលោកវីតាមីនសេបាទឈុតកំ pl ែងនៃសម្ដែងមកពេលអំបញ្ញមិញនេះសន្មតចប់តែប៉ុណ្ណេះហើយខ្ញុំបាទនឹងដៃគូរបស់ខ្ញុំសូមថ្លែងអំណរគុណបាទដល់លោកស្រីនិងកញ្ញាដែលខំតាមដានពីដើមដល់ចប់ហើយក៏សូមថ្លែងអំណរគុណដល់ក្រុមតន្ត្រីសពតន្ត្រីផងដែលខិតខំប្រគំ។